ហើយនេះដែរគឺជារូបភាពដែលរៀងច្បាស់បន្តិច ដោយសារយើងថតនៅពេលថ្ងៃជិតយប់។ អានេះចំនួនដែលខ្ញុំកាត់អឺមេពូជនេះ ចំនួនប្រហែលជា 1 គីឡូបងប្អូន បាទ 1 គីឡូណា 1 គីឡូ បើគិតទៅវាស្មើនឹង 100 មេជាង ព្រោះអានេះវាដោយសារតកៅនឹងវាតូច កាលណាតូចវាយើងអាចបាន 100 ជាងមេពូជ បាទ ចាប់ពី 150 អញ្ចឹងណា។ ហើយទីមួយទៀត យើងប្រកាសពូជនេះអត់មានអីជាច្រើនទេបងប្អូន បាទ មានតែសកៃដូង ហើយនឹងគេហៅថាតកៅដួងរបស់យើងឯណា។ ហើយខ្ញុំមិនដែលលាក់លៀមទេបងប្អូន បាទ ខ្ញុំកាលណាខ្ញុំធ្វើអីមួយ គឺខ្ញុំប្រាប់បងប្អូនទាំងអស់ពីរបៀបធ្វើ។ ហើយជាពិសេសបងប្អូនបើបានចូលមើលវីដេអូរបស់ខ្ញុំហើយ បងប្អូនជួយចុច Subscribe ម្នាក់មួយផង ហើយចុចរូបដឹង បងប្អូននឹងបានទទួលវីដេអូថ្មីថ្មីរាល់ពេលដែលខ្ញុំធ្វើអឺអឺរបៀបចំដួងនេះណាបងប្អូន បាទ អធិស្ឋានផង។